យើងទាំងពីរនេះបានមករួមគ្នាថតខារ៉ាអូខេចា៎នៅលើភ្នំភ្នំតូចភ្នំធំហើយបាត់ក៏ភ្នំតូចភ្នំធំបាទបាត់នេះគឺជាបាត់មានចំណងជើងថាភ្នំតូចភ្នំធំដែលយើងធៀបទាំងពីរនេះបានថតឲ្យផលិតកម្ម SR
ុំបាត់បោសំរោងបាទហើយឃុំតពូស្បមកកោខេត្តបាត់ដំបងបាទទិដ្ឋភាពនៅទីនេះគឺជាកន្លែងវាលស្រែវាលស្រីគឺថាទិដ្ឋភាពពិតពិតរបស់ស្រុកខ្មែរយើងបងលោកមន្ត្រីនាយកបានទេសនាប្រកបជាយល់ឃើញថាពិតជាទិដ្ឋភាពរបស់ខ្មែរយើងពិតពិតហើយ